នៅព្រឹកថ្ងៃទី9មករាឆ្នាំ2018នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចុះជួបសំណេះសំណាលជាមួយគណៈកម្មការកម្មការនី18,000នាក់មកពីរោងចក្រសហគ្រាសចំនួន12នៅក្នុងខេត្តតាកែវដែលជំនួបនេះគឺជាជំនួបលើកទី1នៅដើមឆ្នាំ2019ហើយនៅខេត្តតាកែវគឺសម្តេចបានជួប3លើករួចមកហើយបាទកម្មករកម្មការនេះដែលមកពីរោងចក្រចំនួន12នោះគឺមកពីចំនួនបីស្រុកគឺមានស្រុកសំរោងស្រុកបាទីនិងស្រុកត្រាំកក់បាទរោងចក្រសហគ្រាសទាំងនោះគឺថាកំពុងតែដំណើរការកាត់ដេរសម្លៀកបំពាក់ចំនួន5ផលិតស្បែកជើងចំនួន4ផលិតកាបូប1ផលិតបន្លាស់បន្សំសម្រាប់ទូរស័ព្ទចល័តចំនួន1និងផលិតសក់សិប្បនិម្មិតចំនួន1ផលិតផលទាំងអស់នេះគឺសម្រាប់នាំចេញទៅលើទីផ្សារអន្តរជាតិនិងផ្គត់ផ្គង់នៅក្នុងប្រទេសកម្ពុជាបាទអញ្ចឹងឃើញថានៅខេត្តតាកែវសម្តេចបានចុះទៅជួបបងប្អូនកម្មករកម្មការនីយើងនឹងចំនួន3លើករួចមកហើយបាទប៉ុន្តែសម្រាប់នៅឆ្នាំ2019នេះគឺគ្រាន់តែបើកឆាកគឺទៅជួបកម្មករកម្មការនីដោយថាសម្តេចមានការនឹករលឹកយ៉ាងខ្លាំងព្រោះឃើញជីវភាពរបស់កម្មករកម្មការនីយើងមានកំណើនឡើងបន្តិចបាទហើយក្រោមការយកចិត្តទុកដាក់របស់សម្តេចផងអញ្ចឹងហើយពើកម្មករកម្មការនីទាំងអស់មានការសប្បាយចិត្តរីករាយយ៉ាងខ្លាំងហើយម្នាក់ម្នាក់សុទ្ធតែថាគ្រប់គ្រងនៅគោលនយោបាយសេដ្ឋកិច្ចដ៏ត្រឹមត្រូវរបស់សម្តេចបាទនោះយើងទទួលបានការចម្រើនជាច្រើននៅសាយប្រទេសមានសុខសន្តិភាពបាទប្រទេសមានសុខសន្តិភាពធ្វើឲ្យប្រទេសយើងនឹងគឺកំពុងតែអភិវឌ្ឍហើយហើយក្នុងនោះយើងក៏រំលឹកទៅដល់ការរស់នៅរបស់យើងគេថាពាក្យចាស់ថាមិនថាផឹកទឹកឲ្យនឹងដល់ប្រភពបាទអញ្ចឹងយើងបានសុខសន្តិភាពនេះដោយសារអ្នកណាបាទបាទអញ្ចឹងដោយសារការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចព្រះមហាសេនាបតីតេជោហ៊ុនសែនលោកបានបាទបានន័យថានិយាយចំទៅមិនថាលោកតែម្នាក់ទេបាទបានន័យថាជួគណៈឋានៈដឹកនាំទាំងអស់នៃគណៈបព្វជិជនកម្ពុជាបាទដែលបានប្រឹងប្រែងលះបង់កម្លាំងកាយចិត្តបាទហើយដែលមានសំខាន់ជាងគេមានសម្តេចកែមហាសនាបតីជាតេជោហ៊ុនសែនលោកជាថ្នាក់ដឹកនាំកំពូលបាទបានន័យថាលោកចេះរិះរេរកធ្វើយ៉ាងម៉េចដើម្បីឲ្យមានសុខសន្តិភាពដើម្បីបញ្ចប់សង្គ្រាមកុំឲ្យប្រជាជនខ្មែរឈ្លោះជាមួយប្រជាជនខ្មែរបាទដល់យើងទទួលបានសុខសន្តិភាពហើយនៅពេលដែលយើងទទួលបានសុខសន្តិភាពហើយក្តីឥឡូវនេះយើងកំពុងតែចូលរួមទាំងអស់គ្នាគឺកសាងប្រទេសជាតិបាទកសាងប្រទេសជាតិគឺជាការលំបាកមួយដែលយើងបានសាងពីបាតអីទេរហូតដល់ពេលនេះបាទបិទតែយើងចង់និយាយថា40ឆ្នាំហ្នឹងប៉ុន្តែមិនមែនជាការជប់ទេបាទគឺការកសាងមកពីកន្លែងដែលអត់មានអីសោះបាទមកនៃរាជជំនាន់លោកក្អែកខ្មៅលោកប៉ុលប៉ុលហ្នឹងគឺគាត់បានកំទេចចោលខ្ទេចទាំងស្រុងគ្មានទេគ្រឿងចក្រគ្មានទេឧបករណ៍ទំនើបទំនើបបាទមកនៃថាគេរីចម្រើនដល់ណាគាត់មិនខ្វល់គាត់មានតែប៉ែលឲ្យជាប់កាប់ជាប់ជីបទេបាទហើយនឹងដំបងអាស័យឬក៏ដើមអាស័យបាទតែធ្វើចាក់ឆ្កឹះកាយហើយការដឹកជូនរបស់គាត់មានតែការដឹកជូនរបស់គាត់គឺមានតែគោក្របីបាទនិយាយចំទៅសត្វសិពាហណៈបាទន័យថាគាត់អាចបើសិនជាអាចគាត់អាចកែបានគាត់នឹងកែប្រទេសកម្ពុជាតាមពីជំនាន់គាត់ដឹកនាំ3ឆ្នាំ8ខែ8ថ្ងៃនោះបាទហើយប្រើសិទ្ធិរបស់បុរាណនឹងអស់ឡើងវិញហើយបាទប៉ុន្តែក្នុងនោះអ្វីដែលយើងមានការសោកស្ដាយបងប្អូនមួយចំនួនយើងក៏ចេះតែតែនាំគ្នាគេថាយកមោបាំងមកនិយាយបាទនៅតែអូដឹកនាំ40ឆ្នាំហើយមិនដឹងបានអីអូមិនដឹងបានអីអស់លោកអត់បានបើកភ្នែកមើលដើរខាងមើលខាងក្រោមហើយតិចជិះម៉ូតូជិះឡានបុកតែគ្នាហ្នឹងបានអីបែបនេះបើសិនអស់លោកបើកភ្នែកមើលទៅលើខ្ពស់ឬក៏អស់លោកឡើងអា32ជាន់40ជាន់ហ្នឹងហើយឡើងទៅឲ្យមើលមកក្រោមមើលបងឃើញអូកម្ពុជាមិនធម្មតាបាទរយៈពេលខ្លីសោះអភិវឌ្ឍសំបីតែសេដ្ឋកិច្ចយើងសប្ដងឃើញស្រាប់ហើយបាទពិភពលោកទៅសារថាយើងអាចរក្សាស្ថិរភាព 7.0 បានរហូតដល់សប្ដងគឺកម្រិតសេដ្ឋកិច្ចគឺមិនធម្មតាទេបាទបាទនឹងហើយលោកប្រិទ្ធតាមពិតទៅធ្វើច្បិតតែយើងទទួលបានជ័យជំនះរយៈពេល40ឆ្នាំមែនប៉ុន្តែក្នុងការអភិវឌ្ឍនៃប្រទេសកម្ពុជាយើងគឺមានរយៈពេលតែប្រមាណ20ឆ្នាំប៉ុណ្ណោះបាទក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិដូច្នេះប
ัจจุบันนึ่งตลอดมกเคยทาสำหรับเดจูบานคัดคอมเจนตะกราปติดับใบสวัสดิ์โรคในวิทยุมกอภิวัตเฟอร์ดิโยบายเศรษฐกิจบ่าในกราปติบานชราดับใบกินโกในวิทยุกินระบบบอติมกอภิวัตในปฏิกรรมปิจิจึงจังบานในทาสำหรับกิดกูครั้งนั้นเรื่องเศรษฐกิจจีดบ่าโดยเฉพาะสำหรับใจแต่เลือกตัดจัดเอากรรมกรกรรมการนี้ยื่นแต่อ้อเมตตากรมจันทร์ก็ระบายในแนวนามาแน่และโอทีนเอาเทอร์นิเทอร์นุข้อพิโกกาจึงสำหรับบางพระนามห้อยพระนามเทตาสมอากรขมวยแต่อ้อเมตตาคอมเทอร์กาบ่าดับใบโยกทักษิกาแต่อ้อนุตตรตรงดอกกรมกุศลยื่นกรมเชื่อตามการโอทีนบ่าบ่ยื่นจันจันการโอทีนคือยื่นบัตรบองหอยให้การบัดบองนี้เพราะฉะนั้นบัดบองโอนกรรมกรกรรมการนี้หรือบอกยืมเงี้ยนอมคือทวีปัตกรรมเงี้ยนอมคือทวีโกตกรรมแบบใบเตรียมเตียนนี่เตรียมตัวนุ๊กคือทวีเอาแต่กายรงจักรในมวยหรือมวยกีทนทอกกีไปจัดแต่กีขังกีบัดรงจักรกีตัวประเทศกีบัดบ่าแต่กีตัวประเทศกีห้อยปุยยืมตีเดออดการเงี้ยทวีคืออดลอยห้อยจังห้อยละมอมยืมเจ้าอ่านครูเอาแต่กายบ่าแต่ใบเอาแต่กายก็เมียกะกายปลายในจุดนั้นเด็กฟักฮัดรัฐาแต่กายนะก็ด้วยแต่กายนะได้ใต้เนี่ยจ้องจำดั้งบรรทายเบอร์ยื่นเงี้ยทั่วโคตรกรรมเงี้ยทั่วโคตรกรรมก็วิ่งมันจะไปได้จังยกละอ้อคือถ้าตามรูปจะในมวยหรือมวยสดแต่บินดำนางหักชีพต่างอ้อบาโดยฉะนั้นยื่นจ้องใส่เรื่องไว้มวยนุ๊กคือยกจัดเชื่อดำนางดำไปตกแก่รูปจะในมวยหรือมวยรัฐาใบยื่นมันดับดำนางบอกยื่นตีคือปีบ้านของการดอสไลน์นะบางจังตูตูเทียนอัมก็ราชสมนุปตอดบองโอนกรรมกรกรรมการในยืมตูแจมปฏิบาเมตากิดไอบานไวชงายหรือปัญหาการเงินระบอยยืมบาบอยยืมเจตักเกลกราดชื่อเกจือไอข้ออัดบานพิจารณาโน้ตเฟอร์เอายืมอัดการเงินเฟอร์คืออัดมินเลยเต